លេចអស់លេង កម្ម អូហ្នឹងឯងកម្មយើង យេបាទអញ្ចឹងសភៅ Raymond Francis គាត់ថាមូលហេតុមានប៉ុន្មានគេមករៀន PCN មួយខ្ញុំមកនេះហេតុនេះយើងឈឺបាទ មកពីអាខូកអាយើងចិត្តពួរច្រើនពេកហ្នឹងហើយពីមុខហ្នឹងហើយ នេះឲ្យច្បាស់អត់ទេប្រហែលនេះនេះពពុទ្ធ មាន4 4ស្មុកស្មាញ ស្មុកស្មាញអូតូចំណេះអាហារនិងកម្មដល់ពេលយើងនេះតែពីរទេ តាម Raymond Francis មានតែពីរឯងដល់វិជាពេទ្យរាប់រយចំពូអញ្ចឹងណា ចា បាទអញ្ចឹងបើយើងងាកមកមើលវិញស្មុកស្មាញគឺជាតិពុលទេ មាន បាទពី កាត់ច្រើន បរិញ្ញាណា ត្រូវហើយ ចឹងបរិយាកាសអាប់អួរមិនល្អ អាប់ ជាតិ អួរ ពុលទេ ត្រូវហើយទៅជាពុលចំណីអាហារក៏ជាពុល អាកម្មនេះ អាកម្មហ្នឹងយើង ចំណីអាហារវានៅក្នុងមួយនេះ នៅក្នុងតុកស៊ីក អរ៉ៃ អើ អាចំណីអាហារព្រោះខ្ញុំចង់យកខ្ញុំចង់ទីអា4ហ្នឹងវានៅក្នុងអា2នេះដូចគ្នាអា2នេះនៅក្នុងអា4ដូចគ្នាលើកលែងតែវិជាពេទ្យអាវិជាពេទ្យទាំងអស់វានៅក្នុងអា4នេះឯងអា4នៅក្នុងយើងនៅក្នុងទាំងអស់បាទយើងបំបែកវាស្មុកស្មាញ ចា អឺចឹងឲ្យយើងយល់អំពីមូលហេតុហ្នឹងទៅគឺឲ្យយើងវាយល់ដល់អាហ្នឹងទៅវាល្អស្រួលក្នុងការអហ្នឹងវាចឹងអាហ្នឹងវាចឹងចឹងឲ្យចំណេះដឹងតិចតិចហ្នឹងសំខាន់ណាស់ ត្រូវហើយគ្រូ ណែស្មុកស្មាញអូតូអូតូយើងបរិយាកាសឬបរិយាកាសយើងរស់នៅផ្សែងពុល ផ្សែងពុលច្រើនចិត្ត រោងច គេ ក្របរី កន្លែង ចិត្តជក់ប្រៃចឹងហ៎គេទៅពុលមែនទេ ត្រូវ អឺ អីនៅកន្លែងចកាដែលគេបាញ់ដែលគេបាញ់ថ្នាំសត្វល្អិតច្រើនអាហ្នឹងប៉ះពាល់ហ្នឹង ទៅស្រែ ប៉ះពាល់ទាំងអស់ បាទរកកន្លែងដីហុយណាខ្វះអុកស៊ីហ្សែនណោះអាហ្នឹងគឺអូតូអីហ្នឹងណា ចា អឺបាទចំណីអាហារយើងញ៉ាំអត់គ្រប់រសជាតិណានឹងអាហារគីមីអាហារអីសុទ្ធតែរឿងដល់ពេលកម្មនេះណា កម្មអាហ្នឹងដែលយើងធ្វើខ្លួនឯងដោះខ្លួនឯងអាហ្នឹងកម្មហ្នឹង មានន័យថានៅក្នុងជាតិពុលដដែលតាមយើងមើលណាវានៅក្នុងពីដដែលគាត់ថាការបញ្យល់ហាក់បីដូចអត់តន់ច្បាស់លាស់កម្មមានន័យថាម៉េចឧបមាថានេះគាត់ខ្ញុំយល់ទេណា ចា ណាយើង stress យើងស្មុគស្មាញណាហ្នឹងហើយឃើញទេអានេះនៅក្នុងកម្មពូព្យាបាលជាកម្មអីចឹងហ៎ណែអើនៅនៅឯងទៅយកលុយតែនាគេមកលៀន អាហ្នឹងមិនកម្មអាហ្នឹងមិនស្មុគស្មាញ អាស្មុគហើយចាចូលដល់